បុរសម្នាក់ជាជនសង្ស័យអ្នកសម្ລັບក្មេងប្រុសអាយុ12ឆ្នាំប្លន់យកទ្រព្យសម្បត្តិនៅខណ្ឌពោសាជ័យភ្នំប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារวิ่งទៅវិញតាមរយៈវីងអាប់បានដល់ទៅ20000ដុល្លារទៅ150000ដុល្លារក្នុងមួយថ្ងៃបុរសម្នាក់ត្រូវបានចាប់ខ្លួនដោយសង្ស័យបានសម្ລັບក្មេងប្រុសអាយុ12ឆ្នាំម្នាក់ប្លន់យកទ្រព្យសម្បត្តិនៅយប់ថ្ងៃទី26ខែសីហាឆ្នាំ2021បន្ទាប់ពីធ្វើសកម្មភាពបានប៉ុន្មានម៉ោងប៉ុណ្ណោះនិងបាក់ព័ន្ធម្នាក់ទៀតបានរត់គេចខ្លួនបាត់ករណី កម្មដောស ਹਾ វនេះបានកាត់ឡើងការពីវេលាម៉ោងជាង6:00នៅថ្ងៃទី26ខែសីហាឆ្នាំ2021នៅបន្ទប់ជួលលេខ13ជាន់ទី2ភូមិត្រពាំងក្រសាំងខណ្ឌពោសែនជ័យរាជធានីភ្នំពេញយោងតាមរបាយការណ៍របស់សមត្ថកិច្ចបានឲ្យដឹងថាជនសងសាយឈ្មោះគ្រីបណាន់ភេទប្រុសអាយុ19ឆ្នាំជាកម្មកររោងចក្រស្ណាក់នៅបន្ទប់ជួលលេខ13ជាន់ទី2ចំណែកក្មេងរងគ្រោះឈ្មោះគិនតារាអាយុ12ឆ្នាំជាសិស្សរស់នៅក្នុងបន្ទប់ជួលលេខ5ជួយមដាយជាន់ទី1 قوم សង្កាត់កាត់ខាងលើជន់សងស័យនិងជន់រងครัวមានស្រុកកំណាតនៅស្រុកកោះក្រឡខេត្តបាត់ដំបង មិនដាច់គ្មេងរងគ្រោះបានឲ្យដឹងថាមុនពេលកាត់ហេតុរូបគាត់បានទូរស័ព្ទទៅកូនក្នុងបំណងប្រាប់កូនថាគាត់បានថែមម៉ោងប៉ុន្តែទូរស័ព្ទមិនចូលបន្ទាប់មកអ្នកបន្ទប់ក្បែរគាត់បានទូរស័ព្ទប្រាប់ថាឃើញទ្វារបន្ទប់បើកចំហតែมันឃើញកូនពេលនោះគាត់ក៏បានចេញពីខាងលែងធ្វើការទៅបន្ទប់ដែលគាត់ស្នាក់នៅក៏ដើររកកូនឃើញត្រូវគេសម្ລັບជ្រោកក្នុងការរងរួចយកសាកសពទៅតម្លាក់ទុកលើជាន់ទី2នៅបន្ទប់លេខ13បន្ទាប់មកគាត់បានទៅពិនិត្យក្នុង បន្ទប់ដែលគាត់បានជួលสนាក់នៅបានបាត់ខ្សែ gold platinum មួយខ្សែកូនជ្រូកសន្សំលុយក្នុងនោះជាង300ដុល្លារនិងទូរសាពមួយគ្រឿងករណីនេះកំពុងសមត្ថកិច្ចបានធ្វើការខ្វាត់ខ្លួនជនដៃដល់ម្នាក់ដែលជាអ្នកสนាក់នៅបន្ទប់លេខ13តែម្ដងចំណែកបាក់ពួកម្នាក់ទៀតឈ្មោះខ្ទើយឬជេតបានគេចខ្លួនបាត់បច្ចុប្បន្នជនសងសាយត្រូវបានសមត្ថកិច្ចជំនាញបន្តសំណុំរឿងបញ្ជូនទៅតុលាការចំណែកបាក់ពួកម្នាក់ទៀតកំពុងស្វែងរកចាប់ខ្លួន។